េងដឹងថាយូរក្តៅហើយខ្ញុំបិទឲ្យត្រជាក់សិនខ្ញុំលេងទៀតទៅខេមលើកទូរស័ព្ទអត់តែពីស៊ីអត់ដេញចេញអត់ប៉ុណ្ណឹងហើយចាំឲ្យលុយចាយបងຕົកទឹកដោះស្នឹងអត់ដែលថាអត់ដឹងណាអូននេះដែរដោមែនបាទដោមែនដោបានអត់ចមានតែដោដោបានដែរដោចេញដោចេញហ៎ដាក់6ដាក់ជីវិញហ៎ដោមែនដល់រត់ថែមចេះមកហើយអានោះមានយើងថែមតាម USB កាមេរ៉ាក្រុមខំអោនមុខចុះក្រុមតែឃើញមុខទៀតបាញ់បានឃើញមុខមែនពេជ្រជីបដ້ອຍបាទទឹកពីពេជ្រជីលើពីក្រាមអូខេពេជ្រជីមកគេឡើង 20G បាទបាទនេះថាវា on board 4G យើង add 6 10ទៅឡើង 20%